បាទជំរាបសួរបងប្អូនស្វាគមន៍ជាថ្មីមកកាន់វីដេអូខ្លីៗមួយនេះខ្ញុំនឹងនិយាយអំពីក្លឹបនៅក្នុងក្របខ័ណ្ឌ Premier League និងបោះឆ្នោតដើម្បីសម្រេចថាតើឈប់ប្រើ VAR ឬមួយក៏បន្តប្រើ VAR ទៀតចាប់ពីរដូវកាលក្រោយតទៅខ្ញុំនឹងនិយាយអំពីការបង្កើតជាលើកដំបូងពីនឹងរង្វាន់ក្លឹប World Cup សម្រាប់បាល់ទាត់នារីតើមានរូបមន្តយ៉ាងម៉េចប្រហែលឆ្នាំលេងម្ដងហើយនឹងក៏និយាយអំពីក្លឹប World Cup សម្រាប់បុរសដែលផ្លាស់ប្ដូរពីលេងរាល់ឆ្នាំទៅជាលេង4ឆ្នាំម្ដងនឹងកើនដល់32ក្រុមគេលេងរបៀបម៉េចរើសក្រុមរបៀបម៉េចដើម្បីទទួលបានកៅអីលេងបាទ Man U ត្រឡប់មកឈ្នះវិញហើយយប់នេះហើយក៏នឹងនិយាយអំពីការឡើងជើងរបស់ Chelsea ជាបន្តទៀតដែរបាទបងប្អូនក្របខ័ណ្ឌ Premier League ជាលីគពេញនិយមបំផុតនៅក្នុងពិភពលោកហើយក៏ជាលីគដែលសម្បូរថវិកាមានអ្វីៗគ្រប់យ៉ាងតាមការចង់បានឥឡូវនេះមានអ្វីគ្រប់យ៉ាងហើយនៅតែមានបញ្ហាជាអត់ផុតពីបញ្ហាចុងក្រោយនេះគឺបញ្ហា VAR ដែលក្លឹបបាល់ទាត់មួយចំនួនតវ៉ានឹងចង់ឲ្យឈប់ប្រើ VAR នៅក្នុងក្របខ័ណ្ឌ Premier League ចាប់ពីរដូវកាលក្រោយតទៅតែក៏មានក្លឹបគ្រប់គ្រងបន្តឲ្យមានហើយក្របខ័ណ្ឌ Premier League គឺនៅតែបន្តគ្រប់គ្រងពេញទំហឹងឲ្យមានតទៀតពីរដូវកាលខាងមុខតទៅថ្មីបា Premier League ទទួលស្គាល់នៅចំណុចខ្វះខាតមួយចំនួន error មួយចំនួនដែលបានកើតឡើង VAR ត្រូវបានដាក់ឲ្យប្រើប្រាស់ក្នុងក្របខ័ណ្ឌ Premier League ក្នុងរដូវកាល 2019-2020 មកទល់នឹងពេលនេះនៅក្នុងរដូវកាល 2023-2024 នេះមានការតវ៉ាច្រើនដោយសារការសម្រេចចិត្តខុសពី VAR លើករណីមួយចំនួនពាក់ព័ន្ធទៅនឹងក្លឹប Wolverhampton Wanderers ក្លឹប Nottingham Forest បាទក៏ដូចជាក្លឹបមួយចំនួនទៀតដែលរអ៊ូរទាំពីការសម្រេចចិត្តខុស VAR ខំដាក់មកដើម្បីជួយអាជ្ញាកណ្ដាលឲ្យធ្វើការសម្រេចចិត្តបានរឹតតែត្រឹមត្រូវច្រើនជាងមុនដើម្បីកាត់បន្ថយកំហុសក៏ប៉ុន្តែបែរជាពិនិត្យមើលហើយចុងក្រោយសម្រេចចិត្តខុសជាងអត់មើលនៅក្នុងករណីមួយចំនួននៅក្នុងចំណោមក្លឹបមួយចំនួនដែលចង់ឲ្យឈប់ប្រើ VAR ដូចជា Wolf បាទ Wolf គាត់គិតថា VAR មួយរយៈកាលចុងក្រោយនេះមានកំហុសអចេតនាមួយចំនួនដែលប៉ះពាល់ដល់ទំនាក់ទំនងរវាងអ្នកគ្រប់គ្រងទៅនឹងបាល់ទាត់បាទគាត់ចង់សម្ដៅលើអារម្មណ៍រំភើបនៅក្នុងការទស្សនាបាល់ទាត់វាប៉ះពាល់ដោយសារតែ VAR ហើយ VAR បាទសម្រាប់ចិត្តត្រូវគ្រប់ពេលវាមិនអីទេប៉ុន្តែមាន VAR ហើយនៅតែសម្រាប់ចិត្តខុសដែលពេលខ្លះហ្នឹងសឹងតែថាខុសជាងអត់មើល VAR ទៀតណាគាត់ចង់មានន័យបែបហ្នឹងអញ្ចឹងគាត់មិនចង់ឲ្យប្រើ VAR បន្តទៀតទេហើយក្លឹប Nottingham Forest វិញកាលពីកន្លងមកគាត់ស្នើសុំទៅ Premier League ដើម្បីបើកសំឡេងឲ្យស្ដាប់នៅពេលក្រុមការងារ VAR ផលិតនៅខាងក្នុងហ្នឹងនិយាយគ្នាយ៉ាងម៉េចមុនពេលសម្រេចជាផ្លូវការហ្នឹងគឺ Nottingham Forest គាត់ស្នើសុំឲ្យ Premier League បើកសំឡេងដែលមន្ត្រី VARពីគ្រោះគ្នានឹងបើកសម្លេងឲ្យក្លឹបនឹងទស្សនជនបានស្ដាប់ដែរបាទនេះជាសំណើមតិយោបល់ផ្សេងផ្សេងទៅកាលឡើងណាបាទទោះបីយ៉ាងណាចង់ប្រើឬក៏ឈប់ប្រើនិយាយរួមគឺបើចង់ផ្លាស់ប្ដូរលក្ខខណ្ឌណាមួយនៅក្នុងក្របខ័ណ្ឌ Premier League តលតែក្លឹបនៅក្នុង Premier League ទាំង20ក្លឹបនឹងបោះឆ្នោតបាទហើយការបោះឆ្នោតនេះទាមទារសម្លេង 2/3 បាទតើតែមានសម្លេងចាប់ពី14សម្លេងឡើងក្នុងចំណោម20ក្លឹបដែលស្មើនឹង20សម្លេងហ្នឹងតើតែមានចាប់ពី14សម្លេងឡើងគ្រប់គ្រងទើបអាចផ្លាស់ប្ដូរកែប្រែលក្ខខណ្ឌណាមួយបាននៅក្នុងក្របខ័ណ្ឌ Premier League បាទហើយកិច្ចប្រជុំប្រចាំឆ្នាំរបស់ Premier League នឹងធ្វើឡើងនៅខែមិថុនាខាងមុខនេះបាទក្លឹបទាំង20នឹងបោះឆ្នោតហើយបាទអ្នកណាគ្រប់គ្រងអ្នកណាមិនគ្រប់គ្រងក្នុងការប្រើ VAR នៅក្នុងរដូវកាលក្រោយបាទគេនឹងសម្រេចដោយការបោះឆ្នោតបាទ
បាទយប់មិញនេះ menu ទីបំផុតទៅឈ្នះឡើងវិញស្គាល់រសជាតិអនឹងគេឡើងវិញហើយបន្ទាប់ពីយកឈ្នះ Newcastle 3-2 នៅ Old Trafford ហើយកាលពីយប់មិញនេះបាទលោក Eric Ten Hag បានដាក់ប្រធានក្រុម Bruno Fernandes បាទដែលជាខ្សែបម្រើប្រយុទ្ធនោះឲ្យលេងទួលនាទីប្រយុទ្ធកណ្ដាលតែម្ដងបាទជំនួស Rasmus Højlund ដែលបំរុងប៉ុន្តែបន្ទាប់មកបដូរចូលដែរនៅក្នុងវគ្គទី2ហើយ Højlund រកបានក្របទី3ដែលជាក្របជ័យជំនះរបស់ក្រុមនៅក្រោយការប្រកួតនោះទាំង Bruno Fernandes ទាំងលោក Eric Ten Hag បានបញ្ជាក់ចំហច្បាស់ច្បាស់អំពីអនាគតរបស់តារាព័រទុយហ្គាល់រូបនេះបាទមានការរាយការណ៍ថា Inter Milan របស់អ៊ីតាលីនិងបាយែនម៉ារីករបស់អាល្លឺម៉ង់ចាប់អារម្មណ៍ Bruno Fernandes បាទហើយកន្លងមកនេះមានភាពសុបិនសុពលចំពោះអនាគតរបស់ខ្សែបម្រើប្រយុទ្ធព័រទុយហ្គាល់វ័យ29ឆ្នាំរូបនេះតែយុមិញ Bruno Fernandes បានបញ្ជាក់ច្បាស់ហើយថាគាត់នឹងនៅ menu បន្តទៀតបើ menu ចង់ឲ្យគាត់នៅបន្តជាផ្នែកមួយនៃអនាគតរបស់ក្លឹបតែប៉ះសិនបើដោយសារហេតុផលណាមួយក្លឹបតម្រូវឲ្យគាត់ចាក់ចេញគាត់នឹងចាក់ចេញតាមការចង់បានរបស់ក្លឹបតែបើចង់ឲ្យគាត់នៅគាត់ពេញចិត្តនឹងនៅ menu បន្តទៀតបាទនេះជាការបញ្ជាក់របស់ Bruno Fernandes Bruno Fernandes នៅសល់កិច្ចសន្យា2ឆ្នាំទៀតជាមួយ menu អមដោយជំរើសបន្លាយបន្ថែមមួយឆ្នាំបន្តទៀតក្រោយចប់2ឆ្នាំនឹងទៅរីឯ Chelsea វិញបាទកាន់តែឡើងជើងហើយប្រហែលប្រកួតចុងក្រោយនេះហើយម្ចាស់ក្លឹបបាទ Boy League សរសើរដែរបាទយប់នេះឈ្នះ Brighton 2-1ទៀតបាទដោយក្របបាល់របស់ Cole Palmer មកក្របហើយនឹង Nkunku មកក្របបាទ Cole Palmer ឥឡូវនេះបាទរកបាន22ក្របហើយសម្រាប់ Chelsea ក្នុងក្របខ័ណ្ឌ Premier League 2023-24 បាទហើយ Chelsea ឡើងមកលេខរៀងទី6ក្នុងតារាងបាទជាចំណាត់ថ្នាក់ដែលបានកៅអី Europa League រដូវកាលក្រោយការប្រកួតបិទរដូវកាលថ្ងៃទី19ខែឧសភាបាទ3ថ្ងៃខាងមុខនេះ Chelsea ត្រូវការត្រឹមស្មើជាមួយនឹង Bournemouth បាទក៏ធានាបានកៅអី Europa League ដែរបាទនិយាយពីពានក្លឹប World Cup បាទតាំងពីឆ្នាំ2000មកទល់នឹងពេលនេះបងប្អូនស្គាល់ច្បាស់ពានរង្វាន់ FIFA Club World Cup បាទប៉ុន្តែមានតែបរោះទេអត់ដែលមានទេក្លឹប World Cup សម្រាប់នារីឥឡូវនេះបាទក្នុងកិច្ចប្រជុំរបស់ក្រុមប្រឹក្សា FIFA នៅបាងកកប្រទេសថៃម្សិលមិញនេះបានសម្រេចហើយបង្កើតពានរង្វាន់FIFA Women's Club World Cup ជាលើកដំបូងដែលនឹងចាប់ផ្ដើមប្រកួតនៅក្នុងខែមករានិងខែកុម្ភៈឆ្នាំ2026តទៅហើយព្រឹត្តិការណ៍ FIFA Women's Club World Cup នេះបាទធ្វើឡើងរៀងរាល់4ឆ្នាំម្ដងបាទមានន័យថា2026លើកទី1 2030បានរៀបចំម្ដងទៀតហើយមាន16ក្រុមប្រកួតប្រជែងគ្នាបាទនេះជាការលើកស្ទួយបន្ថែមទៀតដល់បាល់ទាត់នារីសកលលោកបាទពីសំណាក់សហព័ន្ធកីឡាបាល់ទាត់ពិភពលោក FIFA មុននឹងបោះឆ្នោតសម្រាប់អនុម័តបង្កើតជាផ្លូវការម្សិលមិញនេះមែនទែនទៅ FIFA បានប្រកាសពីបំណងបង្កើតការប្រកួតពានរង្វាន់ក្លឹបអាជីពសកលលោកសម្រាប់នារីនឹងតាំងពីខែធ្នូ2022មកម្លេះតែម្សិលមិញក្នុងកិច្ចប្រជុំនៅបាងកកប្រទេសថៃថ្ងៃពុធទី15ឧសភា2024បានសម្រេចជាផ្លូវការថានឹងធ្វើចាប់ពីឆ្នាំ2026តទៅ4ឆ្នាំម្ដងបាទបាល់ទាត់ក្លឹប World Cup សម្រាប់នារីបាទហើយបន្ថែមពីលើនេះក្រុមប្រឹក្សា FIFA ក៏បានអនុម័តជាផ្លូវការការកាត់បន្ថយពេលវេលាប្រមូលផ្ដុំក្រុមជម្រើសជាតិពី6ដងក្នុងមួយឆ្នាំមកត្រឹម5ដងក្នុងមួយឆ្នាំពី2026ដល់2029បាទដើម្បីផ្ដល់ពេលវេលាឲ្យការសម្រាកនិងការប្រមូលកម្លាំងរបស់កីឡាករនឹងបានច្រើនជាងមុនហើយក៏សូមអរគុណដល់ FIFA 138បាទអ្នកចូលចិត្តការកំសាន្តអនឡាញ FIFA 138សវត្ថិភាព 100% ដកប្រាក់ដាក់ប្រាក់ដោយខ្លួនឯង24ម៉ោងលើ24ម៉ោងសាកសួរព័ត៌មានបន្ថែមតាម Telegram ខាងក្រោម